ខ្ញុំបាទភិនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី15ខែកក្កដាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានធ្លាក់ចុះ 1.53 ពិន្ទុឬ 0.37% មកនៅត្រឹម 412.63 ទោះជាយ៉ាងនេះក្តីទំហំជួញដូរសរុបបានកើនឡើងបើធៀបនឹងការប្រចាំថ្ងៃសុក្រដែលមានភាគហ៊ុនចំនួន 72,730 បានផ្លាស់ដូរដៃក្នុងតម្លៃប្រហែល 295.1 លានរៀលឬប្រហែល 71,900 ដុល្លារអាមេរិកនៅលើផ្សារគោលមានតែក្រុមហ៊ុន Grand Twin International ប៉ុណ្ណោះដែលបានកើនឡើងតម្លៃគឺបានកើន 0.91% ឬ30រៀលដល់ 3,310 រៀលក្នុងមួយហ៊ុនភាគហ៊ុនផ្សេងទៀតនៅលើផ្សារគោលនិងផ្សារកំណើនបានធ្លាក់ចុះឬក៏នៅថេរៀបស្មើភាគរយដែលចាញ់ច្រើនជាងគេបំផុតនៅថ្ងៃនេះគឺធនាគារអេស៊ីរីដាដែលបានផ្លាក់ចុះ 0.53% ឬ40រៀលមក 7,500 រៀលក្នុងមួយហ៊ុនតាមពីក្រោយគឺក្រុមហ៊ុន Mainly Jiquid Education ដែលបានផ្លាក់ចុះ 0.49% ឬ10រៀលមក 2,030 រៀលក្នុងមួយហ៊ុនពីហ៊ុនផ្សេងទៀតដែលបានផ្លាក់ចុះផងដែរក្រុមហ៊ុន Skycard ឬ Can GSM កំពុងផាយស្វ័យ័តក្រុងភ្នំពេញនិងរដ្ឋកោទឹកស្វ័យ័តក្រុងភ្នំពេញទន្ទឹមនឹងនេះតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញរបស់ក្រុម Royal Group កំពុងផាយស្វ័យ័តក្រុងព្រះសីហនុនិងក្រុមហ៊ុន Pastic Cambodia បានរក្សានៅតម្លៃដដែលនៅលើផ្សារកំណើនក្រុមហ៊ុន Chesland បានថ្លៃចុះ 1.2% ឬ40រៀលមក 3,532 ក្នុងមួយហ៊ុនគណៈក្រុមហ៊ុន DBD Engineering នៅរក្សាតម្លៃដដែលគឺ 2,090 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Grand Twin International នៅថ្ងៃនេះផងដែរក៏បានកាត់ត្រាទំហំជួញដូរខ្ពស់បំផុតជាមួយនឹងភាគហ៊ុនផ្លាស់ប្តូរដៃចំនួន 29,489 ដែលមានតម្លៃ 94.5 លានរៀលឬប្រហែល 23,000 ដុល្លារអាមេរិកដែលនេះគឺស្មើទៅនឹង 38.0% នៃភាគហ៊ុនសរុបដែលបានជួញដូរនៅថ្ងៃទី15ខែកក្កដានេះតាមពីក្រោយទី2គឺធនាគារ Isilada ដែលមានភាគហ៊ុនចំនួន 17,759 បានផ្លាស់ប្តូរដៃក្នុងតម្លៃ 133.2 លានរៀលឬប្រហែល 32,500 ដុល្លារអាមេរិកភាគហ៊ុន Asiada គឺមានតម្លៃជួញដូរខ្ពស់បំផុតនៅលើទីផ្សារសម្រាប់ថ្ងៃនេះដែលស្មើនឹង 23% នៃទំហំជួញដូរសម្រាប់ថ្ងៃច័ន្ទនៅក្នុងព័ត៌មានទីផ្សារផ្សេងទៀតកំពុងផែស្វ័យក្រុងភ្នំពេញនៅក្នុងរបាយការណ៍ត្រីមាសទី2ឆ្នាំ2024របស់ខ្លួនបានប្រកាសអំពីប្រាក់ចំណូលពីប្រតិបត្តិការកំពុងផែនិងសេវាកម្មផ្សេងទៀតដែលមានតម្លៃសរុបចំនួន 10.2 លានដុល្លារអាមេរិកដែលជាការកើនឡើង 17% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ដូច្នេះប្រាក់ចំណូលសរុបចំពោះឆមាសទី1នៃឆ្នាំ2024ដែលមិនទាន់ធ្វើសវនកម្មរបស់កំពង់ផែស្វយ័តក្រុងភ្នំពេញគឺ 18.3 លានដុល្លារអាមេរិកដែលនេះគឺបានកើនឡើង 12% បើធៀបនឹងឆមាសទី1នៃឆ្នាំ2023អត្រាប្តូរប្រាក់រៀលបានឡើងថ្លៃបន្តិចមក 4,106 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានធ្លាក់ចុះមក 104.08ប្រេងបានរក្សាជំហរនៅតម្លៃថេរនៅថ្ងៃច័ន្ទស្របពេលតម្លៃប្រេងអាចនឹងឡើងថ្លៃដោយកត្តាកំណើនរឹងមាំនៃប្រាក់ដុល្លារការធ្លាក់ចុះនៃតម្រូវការប្រេងរបស់ចិនដែលជាអ្នកនាំចូលប្រេងធំជាងគេបំផុតរបស់ពិភពលោកនេះក៏បានជំរុញបន្ថែមដោយភាពមិនប្រាកដប្រជាផ្នែកនយោបាយនៅសហរដ្ឋអាមេរិកនិងនៅតំបន់មជ្ឈបូព៌ាប្រាក់ដុល្លារបានរឹងមាំនៅពេលដែលអ្នកវិនិយោគិនបានភ្នាល់លើការវាយប្រហារលើប្រធានាធិបតីអាមេរិកលោក Donald Trump កាលពីចុងសប្តាហ៍នេះដែលបានធ្វើឲ្យគាត់ទំនោរអាចនឹងឈ្នះការបោះឆ្នោតនៅក្នុងខែវិច្ឆិកាខាងមុខ
កិច្ចសន្យាអនាគត Prince Chevron បានកាន់ឡើង1សេននៅ 85.04 ដុល្លារអាមេរិកក្នុងមួយបារ៉ែលទន្ទឹមនឹងតែមាសបាននៅរក្សាតម្លៃ 2408 ដុល្លារអាមេរិកក្នុងមួយអោនដែលទៅតែធ្លាក់ចុះកាលពីសប្តាហ៍មុនដែលមានតម្លៃ 2224 ដុល្លារគិតត្រឹមម៉ោងបិទផ្សារនៅកម្ពុជាអនាគតរបស់ Dow Jones Industrial Average បានកើនឡើង 93 ពិន្ទុឬ 0.20%S&P 500បានបន្ថែម 0.26% ហើយ Nasdaq 100 Futures បានបន្ថែម 0.44% អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia